ខុសពីអ្វីដែលគេបានដឹងពីលទ្ធផលបោះឆ្នោតក្រៅផ្លូវការរួចទៅហើយនោះទេគឺថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលជ័យជំនះនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់បង្កើតរដ្ឋាភិបាលថ្មីអាណត្តិទី5នេះដោយទទួលបានអាសនៈសរុបចំនួន63នៅក្នុងរដ្ឋសភាដែលមាន151អាសនៈ នេះបើយោងទៅតាមការប្រកាសលទ្ធផលជាផ្លូវការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃអាទិត្យទី8ខែកញ្ញានេះលទ្ធផលបោះឆ្នោតបង្ហាញថាគណៈបកប្រជាជនកម្ពុជាប្រមូលបានទាំងអស់ខេត្តដែលមានត្រឹមតែមួយអាសនៈដូចជាខេត្តកោះកុងខេត្តព្រះសីហនុស្ទឹងត្រែងមណ្ឌលគិរីរតនគិរីខេត្តព្រះវិហារខេត្តកែបប៉ៃលិននិងខេត្តឧត្តរមានជ័យ ក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិមានព្រៀបឈ្នះលើគណៈបកប្រជាជនកម្ពុជានៅក្នុងខេត្តដែលមានសក្តានុពលសេដ្ឋកិច្ចសំខាន់ៗដូចជារាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តកំពង់ចាមជាដើមគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃនេះដោយគាំទ្រនិងទទួលយកលទ្ធផលបោះឆ្នោតនេះនៅក្នុងសេចក្តីថ្លែងការណ៍ដដែលគណៈបកកណ្ដាលបញ្ជាក់ថាការបោះឆ្នោត ដែលប្រព្រឹត្តទៅកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅនេះមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំជឿថាលទ្ធផលដែលគេប្រកាសពឹកមិញនឹងអត់មានដំណាទទួលស្គាល់អត់មានដំណាទទួលស្គាល់គណៈបកសង្គ្រោះជាតិបានប្រកាសច្រើនចោលលទ្ធផលបោះឆ្នោតហើយបានដាក់ផែនការធ្វើមហាបាតកម្មរយៈពេល3ថ្ងៃជាប់ៗគ្នាចាប់ពីថ្ងៃអាទិត្យទី15ថ្ងៃច័ន្ទទី16និងថ្ងៃអង្គារទី17ខែកញ្ញាសប្តាហ៍ក្រោយ គឺដើម្បីជំរុញឲ្យបង្កើតគណៈកម្មការឯករាជ្យមួយដែលខ្លួនទៀមទាមមិនបានសម្រេចដើម្បីដោះស្រាយភាពមិនប្រក្រតីនៅក្នុងការបោះឆ្នោតលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងនៅក្នុងសន្និសីទកាសែតនៅរុស្ស៊ីនេះថាលទ្ធផលបោះឆ្នោតនេះជាលទ្ធផលដែលមិនឆ្លុះបញ្ចាំងឆន្ទៈរបស់ប្រជារាស្ត្រនោះទេគឺគណៈបកសង្គ្រោះជាតិជំទាស់លទ្ធផលដែលក៏ជួបបោះ និយាយចំទៅគឺគណៈបកប្រជាជនបានរៀបចំហើយក៏ជួបបានប្រថាប់ត្រាក៏ប្រឹក្សាធម្មរិញបានប្រថាប់ត្រាលើលទ្ធផលហ្នឹងអញ្ចឹងបានគណៈបកសង្គ្រោះជាតិគឺចំទាស់យើងយល់ឃើញថាមិនត្រឹមត្រូវមិនឆ្លុះបញ្ចាំងឆន្ទៈប្រជារាស្ត្រផ្ទុយទៅវិញជាការបំភ្លឺឆន្ទៈប្រជារាស្ត្រជាការខបត់ឆន្ទៈប្រជារាស្ត្រតាមទៀតដំណាងគ្នានេះលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិ បានប្រកាសពីផែនការធ្វើមហាបាតកម្មសាជាថ្មីម្ដងទៀតបាតកម្មម្ដងនេះដែលបាតកនឹងអង្គុយនឹងឋិតនៅលើទីលានបាតកម្មទាំងថ្ងៃទាំងយប់គេនៅមិនទាន់ដឹងថាតើបាតកម្មនោះនឹងត្រូវចុះដើរតាមផ្លូវដែរឬយ៉ាងណាសន្ទុះបាតកម្មនេះគឺយើងនឹងធ្វើឲ្យធំជាងបាតកម្មមុនតទៅទៀតហើយចំពោះការធ្វើអង្គុយនឹងកន្លែង ឬក៏នឹងធ្វើដំណើរឬក៏ធ្វើរីមកទៀតវាអាស្រ័យទៅលើដំណោះស្រាយរបស់អ្វីដែលយើងទៀមទានោះបានឬមិនបានប៉ុណ្ណាហើយក៏វាអាស្រ័យទៅលើឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរផងគណៈបកជំទាស់បានធ្វើមហាបាតកម្មជាលើកទី1របស់ខ្លួនកាលពីថ្ងៃសៅរ៍ម្សិលមិញនេះដើម្បីប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតដោយសារតែគណៈបកនេះលើកឡើងថា ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5នេះមានភាពមិនប្រក្រតីជាច្រើនហើយធ្វើឲ្យប៉ះពាល់ទៅដល់ចំនួនអាសនៈរបស់ខ្លួនហើយបាតកម្មនោះដែរក៏ទាមទារឲ្យមានការបង្កើតគណៈកម្មការឯករាជ្យដើម្បីដោះស្រាយភាពមិនប្រក្រតីនេះដែរដោយមានការចូលរួមពីអង្គការសហប្រជាជាតិនៅក្នុងសន្និសីទកាសែតនៅថ្ងៃនេះមេដឹកនាំគណៈបកជំទាស់បានប្រកាសថាខ្លួននឹងមិនចូលប្រជុំសភាជាលើកដំបូងដើម្បីផ្ដល់សុពលភាពសភាថ្មីនោះទេ ប្រសិនបើបញ្ហាដែលខ្លួនបានទាមទារខាងលើនេះមិនត្រូវបានដោះស្រាយអាយុបានធ្វើលិខិតទៅទូលថ្វាយព្រះមហាក្សត្រដើម្បីទូលលោកហើយសូមឲ្យលោកអន្តរាគមន៍ដើម្បីរកយុត្តិធម៌ជូនម្ចាស់ឆ្នោតហើយបើអត់រកយុត្តិធម៌ជូនម្ចាស់ឆ្នោតទេគឺយើងបានសម្រេចក្នុងថ្នាក់ដឹកនាំយើងហើយថាយើងអត់អាចចូលប្រជុំសភា លើកដំបូងនោះទេយើងបានលឺថាគណៈបកប្រជាជនគេគម្រាម
ពីថាបើយើងសង្គ្រោះជាតិមិនចូលរួមប្រជុំលើកទី1នៃសភាទេគេនឹងយកកៅអីយើងកៅអីតំណាងនេះយកទៅចែកគ្នាគេទី1ខ្ញុំសូមបញ្ជាក់ថាច្បាប់ចែងថាបើគណៈបកណាមួយបោះបង់ អាសនៈសភារបស់ខ្លួនបោះបង់បោះបង់ចោលតែយើងសង្គ្រោះជាតិគឺអត់មានបោះបង់ទេដូច្នេះគ្មាននរណាអាចយកកៅអីគណៈបកណាមួយដែលគេអត់បោះបង់សោះយកទៅចែកតែចែកទៅឲ្យគណៈបកណាមួយទៀតនោះទេកិច្ចប្រជុំសភាដំបូងដែលទំនងជាធ្វើនៅថ្ងៃទី 24 ខែកញ្ញានេះដែលរដ្ឋធម្មនុញ្ញតម្រូវឲ្យតំណាងរាស្ត្រ យ៉ាងតិចមួយរយមួយភៃរូបមានវត្តមានលោកបណ្ឌិតឡៅមុងហៃអ្នកវិភាគឯករាជ្យមានប្រសាសន៍ថាភាពតានតឹងផ្នែកនយោបាយនឹងនៅតែបន្តទៀតប្រសិនបើគណៈបកឈ្នះឆ្នោតទាំងពីរមិនមានការព្រមព្រៀងគ្នាណាមួយនោះទេភាពតានតឹងនឹងជាបន្តទៅទៀតការប្រជុំបន្តតូគ្នានឹងក៏ចេះតែប្រជុំទៅទៀតទៅគណៈបកកណ្ដាលហើយនឹងប្រជាប្រដ្ឋដែលគេមិនសប្បាយទេមិនបោះឆ្នោតឲ្យនឹង ក៏ប៉ុន្តែមិនអត់ទេចំពោះប្រជាជាតិហើយមួយទៀតវានៅប្រមាណនៅទឹកនេះគឺត្រូវបកកើតរដ្ឋសភានិងបកកើតរដ្ឋាភិបាលបាទលោកបណ្ឌិតឡៅមង្ហៃសន្និដ្ឋានថាមានតែមធ្យោបាយនៃការចរចារវាងគណៈបកទាំងពីរទេទើបអាចបញ្ជះនៅវិបត្តិប្រឈមនាពេលខាងមុខនេះបានពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA